នេះយើងឆែកមើលនេះពេលដែលចុចបញ្ជាភ្លើងទៅអាឡានេះវាយភ្លើងវាឆ្លងចម្លងចេញពីអាឡាហ្នឹងហើយអញ្ចឹងវាភ្លើងវាមកដល់ហ្នឹងហើយនេះដល់ហ្នឹងហើយនេះតែឥឡូវហ្នឹងវាមិនដឹងថាដាច់កន្លែងណាណាដាច់កន្លែងណាអញ្ចឹងពងឆែកមើលសិនថាបញ្ហាមកពីនេះតែយើងមើល processor វាមកជុំអត់មានបញ្ហាអញ្ចឹងបញ្ហាខ្សែអាចធំនេះមកធំនេះឬក៏ធំនេះមកធំនេះណាធំនេះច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 េះមកធំនេះណាមានពីរប្រឡោះហ្នឹងជាមួយឆែកមើលបន្តទៀតពីណាទៅមកអានេះពីនេះមកដល់នេះអត់ដាច់ទេបានន័យថានៅមានអូមតែពីនេះឆ្លងមកដល់នេះអត់មានអូមទេអញ្ចឹងវាអត់ដឹងថាហ្នឹងអីគេសួរ AI សិន។